បណ្ណសទ្ធិញាតិញោមកាលកន្លងទៅហើយគាត់នឹងក្រទេនៅក្រុងរាជក្រឹសគាត់នឹងឈ្មោះបណ្ណក្រនោះមហាក្រក្រជាងចៃបៃជ្រៀងទៀតអានិតមត្តបរដូចជាកេះព្រៃក្រណាស់បើទៅបំរើសុមនៈសទ្ធិទៅទាំងប្តីទៅទាំងប្រពន្ធដល់ថ្ងៃមួយថ្ងៃឈប់សម្រាកដល់យើងបន់ជាតិអញ្ចឹងគេត្រូវឲ្យឈប់សម្រាកអញ្ចឹងគាត់ហ្នឹងបន់បន់មានពិធីមហោស្រពគេឲ្យឈប់សម្រាកដែរសុមនៈប្រកាសប្រាប់ថាឥឡូវអ្នកទាំងអស់គ្នាដែលធ្វើការផ្ទះខ្ញុំសម្រាកអញ្ជើញទៅផ្ទះទៅលេងមហោស្រពក្នុងវាំងក្នុងអីអញ្ចឹងទៅម្នាក់ម្នាក់សប្បាយចិត្តតែប៉ុណ្ណាក់ឲ្យប្រពន្ធអត់សប្បាយចិត្តទេលោកសិទ្ធីខ្ញុំអត់ទៅទេទោះបីជាទៅក៏មិនដឹងថាសប្បាយយ៉ាងម៉េចដែរបើវាក្រពេកហើយទៅសប្បាយយ៉ាងម៉េចទៅសើចខាក់ខាយយ៉ាងម៉េចអ្នកសើចខាក់ខាយអ្នកសប្បាយអ្នកអត់ព្រួយអត់កង្វល់បានតែគេអ្នកធូរធារតាហើយចុះបើក្រដោយខ្ញុំទៅសប្បាយយ៉ាងម៉េចឥឡូវសុំលោកសិទ្ធីឲ្យគោឲ្យនឹងគាត់អីមកគេឈប់ក៏ឈប់ទៅខ្ញុំនៅតែធ្វើការឲ្យបន្តទៀតទៅប្រាប់អញ្ចឹងញោមអើយញាតិញោមគាត់ថាអញ្ចឹងគាត់ថាអត់មានងក់អលីងហ្មងគាត់ថាអញ្ចឹងហ្នឹងហើយប្រពន្ធក៏អញ្ចឹងប្តីក៏អញ្ចឹងណាចូលដូចគ្នាអញ្ចឹងឥឡូវបើបងឯងអត់ក៏អត់ដូចគ្នាសេដ្ឋីថាឥឡូវអាស្រ័យលើចង់ឬមិនចង់អ្នកចង់ក៏ទៅចោះអ្នកដែលមិនចង់ឈប់ក៏ធ្វើបន្តខ្ញុំនៅតែគិតកម្រៃឲ្យដល់ដែរឃើញទេញោមគាត់ទៅជួស្រែនិយាយអំពីព្រះធម្មសេនាបតីសិរីបុត្រព្រះអង្គចេញពីនរោត្តមសមាបត្តិលោកមើនិស័យរបស់សត្វលោកត្រូវនឹងអនុគ្រោះណាណាមុនគេពេលដែលលោកចេញពីនរោត្តមសមាបត្តិអញ្ចឹងមើលទៅជាប់សំណាញ់ញៀនជាមួយនឹងប៉ុណ្ណានិងប្រពន្ធរបស់ប៉ុណ្ណាចឹងលោកក៏ប្រដាប់បាតជីវរទៅទៅកន្លែងគាត់ជួស្រែហ្នឹងញោមញោមអើយទៅកន្លែងជួស្រែហ្នឹងណាទៅកន្លែងជួស្រែហ្នឹងដល់ទៅកន្លែងជួស្រែប៉ុណ្ណាក្រណឃើញព្រះសារីបុត្រព្រះសារីបុត្រលោកត្រង់សំដែងអាការៈហាក់បីដូចជាចង់ដងទឹកឆាន់ហាក់បីដូចជាចង់យកឈើស្ទុនយកមកប្រើចឹងលោកដឹងលោកប្រឈប់ប្រជុំកោសិនហើយទៅដងទឹកប្រគេនលោកទៅដងទឹកប្រគេនលោកហើយទៅរកឈើស្ទុនសម្រាប់ប្រគេនលោកស្អីទៅឈើស្ទុនឈើចាក់ថ្មីឃើញទេខ្ញុំដល់ទៅពេលបានឈើចាក់ថ្មីបានទឹកមកហើយសុបាយចិត្តហ៎ញ៉ែទៅសុបាយចិត្តដល់គិតថាវាអត់មានអីសោះប៉ុន្តែថ្ងៃនេះបានធ្វើទៀនហ្នឹងអាត្មាប្រាប់ញោមមិញថាលះពីក្នុងហើយអាខាងក្រៅតិចក៏វាមានតម្លៃដែរមែនទេញោមមានអីគាត់មានអីណាបើគាត់មានគាត់ឈប់មិនទៅជួស្រែគេស្អីគាត់ទៅដើរលេងមួយគេបាត់ទៅហើយបើមិញសុខម្នាក់ប្រាប់អញ្ចឹងទៅហើយនោះណាញោមណាតែដែលអ្វីដែលអត់មានហ្នឹងឯងតែធ្វើគាត់ខំរើការងារគេទៀតហើយអ្វីដែលគាត់សប្បាយចិត្តទ្រពអត់មានអីអត់មានតែបានដងទឹកប្រគេនលោកបានរកឈើចាក់ថ្មីប្រគេនលោកឃើញទេញោមហើយជួស្រែបដាញឹមសប្បាយចិត្ត
សបាយម្លេះទេថ្ងៃនេះបានធ្វើទៀនឃើញទេញោមសួរទៀនអីឈើចាក់ថ្មិញបើយើងគិតទៅវាអន់ណាហើយទឹកទៅដំទឹកប្រកេងលោកតែប៉ុណ្ណឹងតែសម្រាប់អ្នកក្រថ្លៃណាស់មែនទេញោមឲ្យទៀនសម្រាប់អ្នកមានទោះបីជាច្រើនបន្តិចក៏ពិតមែនតែមិនសូវជាការរីករាយសម្រាប់អ្នកមានឲ្យទៀនចំពោះអ្នកក្រទោះបីវាតិចពិតមែនប៉ុន្តែវាមានតម្លៃសម្រាប់អ្នកក្រណាស់មែនមែនអ្នកកំតត្រូវទេត្រូវគេពងដាច់បាយឲ្យបាយម្ដុំណាមអអមមណាមែនទេញោមណាហើយបើគេមានស្រូវមកចង្រុកឯងនេះយកបាយមួយចានឲ្យគេតាំស្រួលគេមិនសบายចិត្តគេដៀលយើងទៀតមិនមើងងាយខ្ញុំហ៎ហ៎ស្មាខ្ញុំក្រអត់ឌឺហ៎អេញ៉ែញ៉ោមមិនមែនទៅជាសบายចិត្តទៅជាថាយើងទៅមើងងាយគេក៏មានតែគាត់នេះលះចាក់កែនេះលះពីក្នុងហើយធ្វើពីក្រៅហើយសบายចិត្តជួស្រែធម្មតានាងប្រពន្ធចំអិនអាហារហើយញោមយកមកឲ្យប្តីរាល់ថ្ងៃសម្រាប់តែប្តីទេព្រះសិរីបុត្រកិត្តនាងនឹងដើរផ្លូវណាចេះអូដឹងផ្លូវហ่ะចេញពីកន្លែងដងទឹកមកចេញពីកន្លែងប្រគិនឈើចាក់ថ្មិញមកព្រះសិរីបុត្រដើរទៅស្កាត់មុខផ្លូវប្រពន្ធដែលទូលបាយឲ្យប្តីចឹងបានន័យថាបើគាត់ដើរផ្លូវហ្នឹងផ្លូវកម្ពុជាក្រមហ្នឹងបើដើរតលិចនោះដើរមកកើតចឹងណាញោមចឹងនាងនឹងដើរមកលោកដើរទៅពជុលគ្នាផ្លូវហ្នឹងឯងញោមដល់ទៅពេលឃើញព្រះសិរីបុត្រឈប់ឲ្យគិតហេថ្ងៃនេះសំណាងអូសំណាងរដងជួបលោកតែវាមិនដែលមានអីនៅដៃដល់ឥឡូវមាននៅដៃជួបលោកពេលខ្លះអាមាននៅដៃអត់ជួបលោកឥឡូវនេះជួបលោកមាននៅដៃមានរបស់នៅដៃហើយជួបលោកប៉ុន្តែដូចមិនកើតទេប្តីធ្វើការជួស្រែតាំងត្រឹកដល់ថ្ងៃត្រង់ជាប់បើប្រគេនលោកអស់ប្តីខ្ញុំគិតយ៉ាងម៉េចនៅគិតប្តីសិនកុំអាគិតលោកប្តីណាមែនទេយាយប្តីណាគិតសិនចឹងគិតសិនទេប្តីតាមពិតទៅធ្វើឲ្យហូបរាល់ថ្ងៃតាប្តីរាល់ថ្ងៃតាប្តីហើយលោកមានដែរឡើយណាទៅជួបថ្ងៃនោះហ៎ដាក់បាតលោកទៅនេះតិចមិនកើតដឹងហីតិចប្តីខំដឹងហីវានៅអាស្ទាក់ស្ទើរជាមួយផ្លូវចិត្តនិយាយខ្ញុំធ្លាប់រេរៀធ្លាប់ហីធ្លាប់ហីធ្លាប់ដូចលោកនិយាយថាលោកចៃឯងមកដល់ម៉ោង9ណាស្មានដែរម្លេះធ្វើម៉េចម៉ោង9នៅដល់អីតើផ្លូវណាចេះស្ទឹងជេញបែបស្ទះហាហេដូចចង់ទៅតាមផ្លូវនរោដមហេតាមស្ទឹងជេញខណៈហេក្បែរស្ពានដៃនឹងចង់3ដោះតោះត្រង់មកមានឯណាញោមមកដល់900ណាលុយហ่ะអ្នកតកែមកមុនអ្នកអំពេញបើចិត្តខ្លះរេរីដូចគាត់ចឹងចុះបើប្តីខឹងគិតម៉េចចុះបើខ្លាចប្តីខឹងចេះចាំដាក់បាតលោកចុះថ្ងៃណាបាតជួបលោកចុះបើចៃដនដាច់ខ្យល់បាតបាននេះធ្វើបន់គេមានបបាណាមែនទេខ្ញុំសត់ទេខ្ញុំសត់រឿងអីរឿងនឹងមានខ្ញុំសត់ណាអត់ផង
គាត់ពងគិតតែគួរដាក់បាតឬក៏ឬក៏គាត់យកឲ្យប្តីតែគាត់គិតទៅហើយតោះបើប្តីខឹងទៅធ្វើឲ្យសារថ្មីតាតែបើសិនជាចាំថ្ងៃក្រោយជួបលោកចោះចាយដល់មិនបានជួបដាច់ខ្យល់បាត់ទៅបានបុណ្យឯណាដាក់ទៅសម្រាប់ចិត្តដាក់ទៅលះចាកៈលះពីក្នុងអាខាងក្នុងវាជំរុញឲ្យអាខាងក្រៅធ្វើសកម្មភាពមែនទេញោមញាតិញោមណាធ្វើសកម្មភាពអញ្ចឹងអាខាងក្នុងបញ្ជាឲ្យលះអាខាងក្រៅបញ្ជាឲ្យដាក់បាទដាក់ទៅចាំបើដាក់ទៅព្រះសិរីបុត្រលោកលើកបរោះលើកបរោះនឹងចង់បានន័យតាបានហើយប៉ណ្ណឹងទុកខ្លះឲ្យប្តីចង់បានន័យតែអញ្ចឹងណាញោមប៉ុន្តែមិនមែនមានន័យនិយាយអញ្ចឹងទេប៉ុន្តែលោកលើកទុកពាក់កដាលបានន័យថាយកតែមួយចំណែកប៉ណ្ណឹងចោះទុកមួយចំណែកទៀតសម្រាប់ប្តីតែឲ្យគាត់ថាបបិទ្ធលោកម្ចាស់គួរកុំអនុគ្រោះខ្ញុំកណានៅពេលឥឡូវហ្នឹងអីព្រោះតែមិនដែលបានធ្វើទៀនទៅបានឥឡូវហ្នឹងធ្វើខ្ញុំគេសំដីថ្ងៃសម្រាប់មិនបានសម្រាប់ផងព្រោះតែដើម្បីក្រពះក្រមមកពីមិនបានធ្វើទៀនអញ្ចឹងលោកម្ចាស់មិនបាច់អនុគ្រោះអីទេឲ្យខ្ញុំកណាដាក់អស់ទៅលោកដកប្រហោះចេញទៅយាយនឹងដាក់ខ្ទេចទៅយាយប្រពន្ធប៉ុណ្ណាហ្នឹងដាក់មុខអមិនបើមិនដែរជួបដូចគ្នាដាក់ខ្ទេចទៅបាទហើយលោកក៏ចម្រើនបតានមោទនាអិច្ឆេតាំងបតិតាំងតមហង្ខបមេវសមិចតោសេចក្តីប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាលោកមុនទៅគាត់ឡប់ទៅផ្ទះទៀតញោមញាប់ដៃញាប់ជើងហ្នឹងដឹងថាប្តីខឹងថ្ងៃនេះទៅទៅទៅផ្ទះទៅចំអិនដងទៀតហ្នឹងញោមដឹងខឹងហ្នឹងឯប្តីឯនេះជួទៅវាអស់កលាំងប្រពន្ធមិនមកម៉ោងប៉ុណ្ណឹងមិនមកធ្លាប់តែមកដល់ឡំមិនមកក៏ដាក់នង្គ័លដាក់គោໄວទៅឲ្យវាស៊ីស្មៅធម្មតាទៅគាត់ក៏ផ្អែកអាគុលឈើក្បែរស្រែដែលគាត់ជួហ្នឹងអស់កលាំងទៅដេកលក់ទៅញោមមានតែខឹងប្រពន្ធណាគិតតែបើសិនជាប្រពន្ធនេះគាត់ត្នេប្រហែលជាគាត់មកដល់ប្រហែលជាថ្ងៃនេះបែបរវល់ឬចៃដន្យគាត់ឈឺឬក៏ចៃដន្យគាត់ច្អិនមិនទាន់ពេលអត់បានខឹងប្រពន្ធទេហេញាតញោមយេនោមបាទអត់ខាងប្រពន្ធទេផ្អែកគល់ដូងហេមិនគល់ដូងគល់ឈើមិនដឹងឈើអីទេក៏អាឡៃតែញឹមថ្ងៃនេះវាខ្សោយបាយមែនប៉ុន្តែបានធ្វើបន់ណាបានប្រគេនឈើចាក់ថ្មិញព្រះសិរីបុត្របានប្រគេនទឹកព្រះសិរីបុត្រសบายចិត្តនាងនេះញាប់ដៃញាប់ជើងទៅដល់ដឹងតែប្តីខឹងថ្ងៃហ្នឹងទៀងតែប្តីខឹងហ្មងប៉ុន្តែយ៉ាងណាទៅនិយាយមុនទៅនិយាយមុនឲ្យធ្វើម៉េចឲ្យបានមុនប្តីយើងវាខុសអញ្ចឹងញោមរៀនតាមគាត់ទៅឬឯងញោមប៉ិនដឹងកណាសង្ស័យអ្នកកពតយាយយាយច្នះច្នះនេះម៉ាយដូចយាយអាត្មាដែរហ្នឹងមើលលោកបានទោសណាញោមសុំទោសយាយយាយណាដែលអត់មានតាលើកដៃតិចមើលលោកយាយលោកយាយដឹងហើយយាយទៀតហ៎យាយទៀតហ៎អូដឹងហើយស្មាអាត្មាចិត្តតែឆ្ងល់ដូចយាយអាត្មាតាអាត្មាក៏ទៅចោលយូរហើយដល់អ៊ំអាត្មាអ៊ំអ៊ំប្រុសក៏គាត់ស្លាប់ចោលអីក៏ស្រីស្រីសបូរនេះអត់តាច្រើនណា
មកចឹងណាញោមមិនដឹងម៉េចទេហើយតាតាហ្នឹងអាយុខ្លីណាស់ហើយមិនសូវបានបុណ្យទានអីច្រើននេះមើលដូចទាំងអស់ហ្នឹងមានតាតាប៉ុន្មានអ្នកឯងអស់អសល់ប៉ុន្មាន3អ្នក3 4 5 9 7អ្នកតាតាហើយក្រៅប៉ុណ្្នឹងនិយាយទាំងអស់បែបទៅឋានសួគ៌ហើយតាតាមើលទៅណាយបងហើយបើមិនឋានសួគ៌ក៏តាមដឹងទៅនៅណាទេតែចោលនិយាយអស់ហើយមែនហើយញោមអញ្ចឹងគាត់ទៅដល់គាត់ថាគាត់នឹងទៅនិយាយជាមួយប្តីឲ្យបានមុនប្តីបើទៅនិយាយក្រោយប្តីបញ្ហាហើយព្រោះប្តីថ្ងៃនេះហេវហើយឃ្លានទៀតអស់កម្លាំងទៀតដល់ទៅដល់ដាស់ប្តីបងបងអើយអូនយកបាយមកហើយចាប់ដើមរៀបរាប់ហើយខ្ញុំសុំទោសដោយសារវាយឺតចេះតាមពិតមិនចង់បង្អត់ប្តីទេប្តីស្រឡាញ់ណាប្តីអោបនឹងដើមទ្រូងស្រឡាញ់មែនតែនតែវាណហើយបងអាយបងយកអាហារមកនឹងវាជួបជាមួយប្រសងហើយអូនក៏ដាក់បាតអស់ទៅតែមុនដាក់បាតគិតបងដែរតើតែនឹកឃើញណាស់ហើយបានជាយើងក្រណាបងដែលសារមិនបានធ្វើបុណ្យអញ្ចឹងបានអូនគិតថាធ្វើបុណ្យនៅអស់ទៅចាំទៅចិនបាយឲ្យបងឯងម្ដងទៀតសង្ឃឹមតើបងមិនខឹងទេហើយផ្អែមម្លឹងនៅណាខឹងវាឈួតតែនេះញាតិញោមប្រគុនម្ចាស់បងជាសំលៀកលោកថាសត្វករវឹកណាបើតាខ្លាកំពុងដេញម្រឹតឬសំលេងសត្វករវឹកហ្នឹងឈប់សិនមនុស្សប្រុសឲ្យតែឮសំលេងស្រីឈប់សិនដូចគ្នាមែនទេកូនចាស់មែនទេបងមែនទេខ្ញុំនិយាយស្មោះត្រង់ណាបងសត្វម្រឹតវានៅក្នុងព្រៃឬសត្វករវឹកឈប់សិនមនុស្សប្រុសឲ្យតែស្រីនិយាយផ្អែមគឺថាឈប់សិនណាខាន់ខាន់គួរយ៉ាងម៉េចដែរសាមណេរបលិតៈក្មួយរបស់ព្រះចក្រកបាលនោះក្នុងធម្មបទនោះអាឡ័យតែដឹកដៃលោកមាពីការភ្នែកនោះស្រាប់តែនាងម្នាក់នៅក្នុងព្រៃផងរអស់គេច្រៀងតែគេសោះនោះហ្នឹងហើយស្នែអើយស្នែដូចជើងមេតែគេសោះណាអាឯងនេះកាន់អ៊ំឯងពងកាន់មាណាឲ្យលោកអ៊ំនៅនឹងសិនស្មានតែទៅណាទៅរកសំលេងគេជីនេះវាព្រោះពេកសើទៅនៅនឹងទៅលែងមកវិញទៅដល់ស្រាប់មកវិញមានតែទេយើងមិនឲ្យមនុស្សដាច់សិលមកតាមយើងទេអញ្ចឹងបានន័យថាសំលេងស្ត្រីណាបើថាផ្អែមហើយត្រៀមទៅមែននេះនិយាយកុំបាច់សើចហឺនឹងហឺនិយាយហើយត្រៀមទៅអស់អីអាលីងក៏បានដែរត្រៀមទៅព្រោះឲ្យតែផ្អែមអញ្ចឹងគាត់និយាយអញ្ចឹងប្តីគាត់ថាអូអញ្ចឹងថ្ងៃហ្នឹងយើងបានបន់ដូចគ្នាប្តីគេថាអញ្ចឹងហ៎ញោមបងពីព្រឹកមិញបានប្រគេនទឹកហើយហ្នឹងឈើចាក់ថ្មីព្រះសរីបុត្រអូខ្ញុំបានប្រគេនចង្ហាន់បិណ្ឌបាតព្រះសរីបុត្រដែរអញ្ចឹងបន់តែមានទាំងបានម៉ានលើកជូនគ្នាទៅវិញទៅមកសប្បាយចិត្តល្អកលឿនព្រោះអីចាក់កែលះមើលមិនឃើញតែអ្វីដែលមើលឃើញនេះកើតចេញពីការលះពីក្នុងមកដោយចង្ហាត់បណ្ឌបាតប្រកបដោយបញ្ញាជាមួយនឹងប
ដកាអកដល់ល្អមែនទេញាតិញោមណោះណាញោមណោះពិសាបាយចុកអាចារ្យចូលចាទៅអស់កលាំងផងឯផងកាយផ្លូវប្រពន្ធដេកលក់បាត់លក់ម្ដងទៀតដល់លក់ម្ដងទៀតស្រាប់តែទៅមើលអាវាស្រែអាចប្រណាស់តែភួដល់ពេលគាត់ដឹងខ្លួនមកគាត់មើលទៅវាស្រែស្រាប់តែអាដីហ្នឹងវាទៅជាមាសវិញខ្ញុំអីសង្ស័យតាសង្ស័យតាអស់កលាំងពេកវាបែកព្រីផ្ដែកអីម៉េចគេបើទៅជាដីទៅជាចឹងទៅវិញញីភ្នែកម្សាឲ្យមើលទៀតមាសទៀតញីភ្នែកម្សាមើលទៀតមាសទៀតມັນអស់ចិត្តយកដៃទៅកាន់ហីមែនដីផងមាសមែនប្តីប្រាថ្នាអូនយើងមិនអាចយកទាំងអស់បានទេឥឡូវត្រូវតែបញ្ជូនសារនេះទៅព្រះបាទពំពិសាយកមាសយកទៅជាសម្បត្តិឆ្កាហ្មងទៅយើងអាចប្រើប្រាស់អស់ទេព្រះបាទពំពិសាជាស្ដេចឮអញ្ចឹងឮអញ្ចឹងឲ្យគេមកដឹកមាសវាមានអាមាត្យមើលខូចទៀតមកលួចអានឹងទៀតញោមដាក់អាទិះដាក់អាទិះទៅបានម្ដងវាដាក់ថ្នក់សពុតគេទៅគេចងក្រវួយទៅលាក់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 ដល់កន្លែងស្ងាត់លាមើលស្មារតីមាសបំដីឲ្យដែរតែញោមអាយកទៅមាសទេវាខ្លួនមាសទេបើមិនស្អាតដល់យកលាក់បានម្ដងដែរទៅក្រវួយក្រវួយដាក់អីក្បែរចកេះនេះមកដល់ពេលស្ងាត់ស្ងាត់លាមកដីវិញចឹងបានគាត់ថារបស់ណាដែលគាត់មិនឲ្យរបស់នោះមិនមែនជារបស់ប្រើប្រាស់កើតទេព្រះជាសบายចិត្តរឿងអីមិនសบายសើមាសដាក់ពេញក្លាំង80ហាត់កពស់ណាញោមច្រើនណា80ហាត់ណាអញ្ចឹងហើយបានតែងតាំងបណ្ណៈជាសិទ្ធិឲ្យដីម្ដុំឲ្យប្រាក់ឲ្យកលែងហើយរាប់អានដូចជាបងប្អូនលោយណាបនណាញោមប៉ានឥឡូវនេះទៅជួស្រែអីក៏មិនចេញណាណាជួបជុំចូលឡើងប៉ះអាសវណ្ធីណៃនឹងនឹងអញ្ចឹងអ្វីដែលអាត្មាលើកមកនេះជារឿងសម័យពុទ្ធកាលតើអ្វីដែលសំខាន់របស់យើងលះចេញពីក្នុងលើកឯងញោមលះហើយលះដោយបញ្ញាចេញមកឲ្យទៅជាត្រាប់សម្បត្តិដែលកើតមានការធ្វើទៀនដោយបញ្ញារបស់យើងមែនទេញោមក្រោយមកគាត់នឹកឃើញបងណាពេលដែលគាត់បានជាសិទ្ធិឯសិទ្ធិនេះគាត់មានកូនស្រីមួយទៀតឈ្មោះឧត្តរាដល់ពេលគាត់នឹកឃើញរឿងហ្នឹងគាត់នឹកឃើញបនរហូតថាកុំតែបានបនកុំអីអត់បានថ្ងៃនេះទេអញ្ចឹងបានគាត់កត់ទៅនិមន្តព្រះសម្មាសម្ពុទ្ធធ្វើសង្ឃទានហ្នឹង7យប់7ថ្ងៃហេតា7ថ្ងៃយប់អត់ឆាននេះតើបានប្រងសំដែងអនុពពីកថាបនណៈហ្នឹងក៏បានសោតតាប្រពន្ធរបស់បនណៈហ្នឹងក៏សោតតាអានាងឧត្តរាកូនស្រីគាត់ហ្នឹងក៏សោតតាចឹងទៅចឹងហើយបានថ្មលើកឡើងថាធ្វើដោយចក្កសម្បទាប៉ុន្តែប្រកបដោយបញ្ញាមែនទេញាតិញោមណាញាតិញោមបាទបាច់ខ្ជិលទេចាប់ឲ្យតានេះពីអញ្ចឹងធ្វើដោយបញ្ញាមានសម្បទាត្រឹមត្រូវហើយប្រកបដោយបញ្ញាឈ្មោះថាការលះរបស់យើងគឺជាការលះប្រកបដោយបុណ្យកុសលរបស់យើងមែនទេញាតិញោមណាសោមានមោទនីដើម្បីសេចក្តីសុខនិងសេរីសួស្តីសម្រាប់គ្រហស្ថអ្នកមានផ្ទះគ្រប់គ្រងអញ្ចឹងអាស្រ័យឈរទៅលើធម៌4យ៉ាងអញ្ចឹងញាតិញោមគ្រហស្ថអាត្មាបព្វជិតមែនទេញោមបព្វជិតអត់ផ្ទះ
ក្រហមមានផ្ទះអញ្ចឹងពុទ្ធថាធម៌របស់ក្រហមអ្នកមានផ្ទះអញ្ចឹងឥឡូវនេះញោមមានផ្ទះអាត្មាអត់មានផ្ទះទេមានកុដិកុដិហ្នឹងបើគិតទៅកុដិធំជាងផ្ទះញោមផងលោយណាពី3ជាន់ណាប៉ុន្តែវាខុសត្រង់ថាបើលោកសឹកទៅលោកកុដិនឹងអត់បានខំរកសាងធៈធៈខំប្រមូលបច្ច័យញោមញោមដែលអាចារ្យប្រកាសមិញអញ្ចឹងប្រមូលធ្វើសើ6 10 000ធ្វើសើ40 000តែដល់សឹកក៏សាក់យកក្បឿងមួយមើលរឿងឡើងអត់បានទេតែញោមលក់បានមែនទេចឹងញោមនៅគ្រាន់បើជាងលោកថងហ្នឹងលក់បានអាត្មាលក់អត់បានទេលក់រឿងបញ្ហាចឹងព្រះអង្គលោកសំដែងអំពីសេចក្តីសុខរបស់ក្រហស្ថដែលមានផ្ទះចឹងឥឡូវមកនៅផ្ទះថ្មីសេចក្តីសុខយ៉ាងម៉េចឈរដែលលើធម៌4យ៉ាងទី1សច្ចៈទី2ធម្មទី3ខន្តីទី4ចក្កៈតា4តា4យ៉ាងហ្នឹងនៅផ្ទះហ្នឹងសុខហើយហើយមិនបាច់រកអ្នកបងបាយប្រគ្រោះឬក៏បកំរោលអីទេព្រោះនៅក្នុងផ្ទះនីមួយនីមួយមានអ្នកថែរក្សាហៅថាទេវតារក្សាផ្ទះគ្រប់ផ្ទះណាញាតិញោមទេវតារក្សាផ្ទះណាដោយសម័យព្រះមានសិទ្ធិម្នាក់ឈ្មោះថាអនាថាបិណ្ឌនោះញាតិញោមដែលលើឈ្មោះគាត់ដែរអនាថាបិណ្ឌឯកសិទ្ធិនោះទេវតាមិននៅតែផ្ទះទេនៅតាមខ្លោងទ្វារផ្លូវចូលផ្ទះគាត់3 4តនៈសិទ្ធិទេវតានៅទាំងអស់តើចាំមិនបានត្រូវទេវតាមិននៅព្រោះបុណ្យរបស់ទេវតាខ្លះគឺគេហៅភូមិទេវតាហ្នឹងគឺទេវតារក្សាភូមិផ្ទះយើងហ្នឹងណាបនគេវាត្រូវកើតនៅនឹងកើតចាំយើងម្ចាស់ផ្ទះហ្នឹងហើយដោយអាណាថាបិណ្ឌហ្នឹងបានស្មានថាខ្លោងទ្វារទី1ក៏មានទេវតាខ្លោងទ្វារទី2ផ្លូវចូលផ្ទះគាត់ក៏មានទេវតាហើយដល់នៅផ្ទះគាត់តែម្ដងក៏មានទេវតាទេវតាកើតដោយណាកើតដោយបុណ្យរបស់គាត់តែត្រូវមកនៅផ្ទះរបស់ណាម្នាក់ឥឡូវបូរីគេធ្វើឲ្យអស់ទេវតាសិដាក់ពីឲ្យអស់ហើយមកបដាហើយតែញោមម្ចាស់ផ្ទះថ្ងៃនេះមិនដឹងថាមកត្រូវទេវតាមួយណាទេដែលគេមកនៅថែរក្សាផ្ទះហ្នឹងអញ្ចឹងបានយើងធ្វើពិធីប្រាប់ថាអោទេវតាអ្នកមានរិទ្ធដែលខ្ញុំមើលមិនឃើញសូមមកជួយថែរក្សាខ្ញុំផងខ្ញុំមកនៅផ្ទះថ្មីឃើញទេតែទេវតាហ្នឹងគេត្រូវទៅមកព្រោះបុណ្យគេវាត្រូវទៅមកអញ្ចឹងឯងញាតិញោមដែលលើពាក្យមួយថារុក្ខទេវតាដែលលើនេះរុក្ខទេវតាទេវតាដើមឈើណាទេវតាដើមឈើអញ្ចឹងអានៅដើមឈើមានទេវតាដែរណាញោមមានទេវតារឿងព្រះពេលខ្លះព្រះអង្គសំដែងរឿងភិក្ខុកាប់ដើមឈើដាច់ដៃកូនទេវតានោះដែលនៅដើមឈើញាតិញោមធ្លាប់ឮដែរធ្លាប់ឮលោកទេដែរហ្នឹងមានទេវតាអញ្ចឹងនៅវត្តចេតពុនទេវតារក្សាដើមឈើនៅមុខកុដិមុខអីហ្នឹងពេលខ្លះត្រូវមកសុំព្រះអង្គថាគួរខ្ញុំព្រះអង្គទៅនៅឯណាថាកុំអាលចាំសិនមានអ្នកខ្លះអញ្ចឹងព្រះអង្គថាចាំសិនហេតុអីបានចាំព្រះអង្គដោយសារនៅសល់7ថ្ងៃទៀតទេវតានោះអស់បុណ្យហើយអញ្ចឹងវាមាននឹងអត់មានម្ចាស់ណែឯងអាចទៅនៅបាននៅដើមឈើវាមានរបស់គេអញ្ចឹងផ្ទះយើងសើមានទេវតាប៉ុន្តែទេវតាដែលគេនៅគេថែយើងតើយើងមានធម៌4មិញនេះបានគេថែ
ណាញោមគេឲ្យសុកយើងណាគេតាមថែយើងណាហើយបើយើងអត់មានធម៌4យ៉ាងហ្នឹងទេវតាគេអត់ថែយើងទេតើដូចភាសិតបុរាណលោកថាចង់ឲ្យទេវតាជួយតើជួយខ្លួនឯងធ្លាប់លើដែរញោមណាទេវតាជួយយើងបានប៉ណ្ណេះយើងជួយខ្លួនឯងសិនទៅបានទេវតាជួយយើងបានបើខ្លួនយើងមិនជួយខ្លួនយើងទេទេវតាជួយអត់បានគាត់អត់មានរិទ្ធអីត្រូវមកជួយយើងបានក្រៅពីយើងជួយខ្លួនយើងអញ្ចឹងគេមុនកើតទេវតាគេមានបុណ្យណាបានគេទៅកើតទេវតាគេមិនមែនអត់បុណ្យណាមនុស្សអកុសលណាទៅកើតទេវតាបានអត់ទេតើតែមនុស្សមានបុណ្យកុសលតើគេមិននៅគេតើតែនៅគេសង្គ្រោះជាមួយនឹងអ្នកមានបុណ្យដែរបើអ្នកនឹងអត់បុណ្យគេអត់សង្គ្រោះកើតទេញាតិញោមអត់សង្គ្រោះកើតទេអើមួយទៀតគេហៅអ្នករក្សាផ្ទះមួយទៀតគេហៅជានាងផ្ទះហ្នឹងហើយមានញាតិញោមខ្លះគាត់ថាផ្ទះគាត់ពេលខ្លះឃើញគាត់យល់សັບឲ្យឃើញអ្នកថែរក្សាផ្ទះគាត់ណាញាតិញោមធ្លាប់ឮគេនិយាយតតគ្នាយ៉ាងនេះហ្នឹងហើយធ្លាប់ឃើញពេលឡាសម្រានទៅផ្ទះហ្នឹងដាក់មកភាំងទៅដូចឃើញស្លៀកពាក់សពុតសឹងឡាវសឹងចិនអីចឹងសក់ករេសក់ធំជាកេះអីចឹងឃើញមកភាំងហ្នឹងបានតែអូនេះពួកហ្នឹងគាត់អ្នករសាផ្ទះយើងអញ្ចឹងយើងត្រូវដឹងថាពួកគាត់មានបើពួកគាត់មានតើយើងធ្វើធัวរក្សាធัวដោយពុទ្ធធัวរបស់គ្រហស្ថអ្នកមានផ្ទះអញ្ចឹងឥឡូវញាតិញោមមានផ្ទះធัวអីដើម្បីសំរុំទៅលើការរស់នៅផ្ទះដល់សេចក្តីសុខរបស់យើងទី1សច្ចៈសច្ចៈនេះគឺពិតទៀងត្រង់មិនវិជ្ជវេនឹងធម៌របស់កុហកហើយព្រោះអីព្រោះការទៀងត្រង់នេះមិនវិជ្ជវេនេះជាសេចក្តីសុខក្នុងគ្រួសារផងរវាងឪពុកម្ដាយរវាងកូនរវាងប្តីប្រពន្ធកាលណាយើងមិនស្មោះត្រង់គ្នាសេចក្តីសុខអត់មានទេមិនចឹងហ៎ញាតិញោមត្រូវការស្មោះត្រង់គ្នាសច្ចៈទៀងត្រង់ហើយបើប្រពន្ធក៏មិនស្មោះកុហកភូតផលប្តីដឹងប្តីខឹងបើប្តីហ្នឹងកុហកភូតផលប្រពន្ធដឹងប្រពន្ធហ្នឹងខឹងហើយសេចក្តីសុខឯណាសម្រាប់កុហកអត់មានទេអញ្ចឹងសច្ចៈនេះចាំបាច់ណាស់សច្ចៈទៀងត្រង់ស្មោះត្រង់នឹងអ្នកមានផ្ទះណាស្មោះត្រង់ហើយដល់មកស្មោះត្រង់គ្នាកុំថាឡើយអ្នកនៅក្នុងផ្ទះថ្មីអ្នកផ្ទះដែលជាប់ផ្ទះថ្មីហ្នឹងបើស្មោះត្រង់គ្នាទៅវិញទៅមកសុខជាមួយនឹងអ្នកចិត្តខាងទៀតញាតិញោមមើលតាមស្រុកស្រែចការផ្ទះខ្លះរបងជាប់គ្នាអត់ត្រូវគ្នាទេណាញោមធ្លាប់ជាប់ទេធ្លាប់ឃើញហ្នឹងអត់ត្រូវគ្នាទេផ្ទះរបងជាប់គ្នាអត់ត្រូវគ្នាហើយកុំថាយើងលោយហ៎ហើយកុំថាគាត់អន់ណាគឺអន់ទាំងពីរហ្នឹងអន់ទាំងពីរមិនយើងថាអញល្អគាត់ហ្នឹងមិនល្អកុំតែចេញពាក្យតែឆ្លោះគ្នាមានណាល្អទេគឺសិតតែអន់ទាំងពីរហ្នឹងអន់ទាំងសងខាងហ្នឹងប្តីប្រពន្ធក៏ដែរបើថាឆ្លោះគ្នាគ្មានមកថាប្តីហ្នឹងល្អទេគឺវាអន់ទាំងពីរហ្នឹងបានឆ្លោះគ្នានោះបើអញ្ចឹងបើយើងនិយាយអំពីផ្ទះអ្នកចិត្តខាងដែលមិនត្រូវគ្នាដោយសារវាអត់ពាក្យសច្ចៈហ្នឹងឯងវាអត់អាសច្ចៈវាចូលចិត្តអាឆ្កឹះឆ្កៀលអុចអាលលើកកំហុសលើកទោស
ត្រឡប់ទៅត្រឡប់មកទៅវិញទៅមកហ្នឹងធ្វើឲ្យរឿងហ្នឹងវាលៀបពណ៌គ្នាទៅវិញទៅមកអ្នកជិតខាងភិកច្រើនណាស់ត្រូវគ្នាដែលសារចឹងឯងចឹងមិនមែនដើរតួនាទីជាធัวរបស់ក្រហាស់ទេចឹងក្រហាស់ទាំងសងខាងហ្នឹងតើអញ្ចឹងដែរណាញោមអាហ្នឹងសុកអ่ะបើសច្ចៈហ្នឹងគឺពិតទៀងត្រង់សុកហើយមែនទេញោមប្តីប្រពន្ធបើភូតគ្នាក៏មិនសុកដែរមែនទេញោមឡោះលាក់បានថ្ងៃនេះតែមិនមែនប្រកាសដល់ឆ្នាំក្រោយលាក់បានទេណាលាក់បានថ្ងៃនេះក៏មិនប្រកាសថា10ឆ្នាំទៀតលាក់បានទេណាហ្នឹងក្នុងរឿងចិនគេថាមិនគ្មានឡើយអាចកំបាំងមិនចឹងឯងយល់ទេមានឡើយអាចកំបាំងចឹងជីវិតប្តីប្រពន្ធគ្រួសារនៅក្នុងផ្ទះដូចគ្នាទៀងត្រង់ដោយសច្ចៈនេះគឺប្រកាសណាស់នឹងនាំមកសេចក្តីសុខសម្រាប់ក្រហាស់អ្នកមានផ្ទះគ្រប់គ្រងនឹងសង្ខេបខ្លីៗទី1ទី2បន្ទាប់ពីសច្ចៈគឺតមៈតមៈនេះប្រែមកថាទូលមានចិត្តទូលមានខ្លួនឬហៅសង្កត់ចិត្តតមៈហ្នឹងណាទូលមានអប់រំសម្របសម្រួលទៅតាមកលៈទេសៈព្រោះមនុស្សមួយចិត្ត1តែមនុស្ស2មិនមែនចិត្ត1ទេណាញោមមនុស្ស1ចិត្ត1មនុស្ស2ចិត្ត2យើងគិតក៏មិនប្រកាសថាអ្នកនោះគិតក៏ដូចយើងទេម្នាក់នោះអាចគិតខយើងទៅកើតមិនប្រកាសថាគាត់ព្រមទៅកើតមួយយើងទេអាចគាត់ទៀមទាត្រឡាច់ចឹងតើទៅហាត់ពុតលុតដំកុំចង់ឲ្យគេតាមយើងក៏កុំចង់ឲ្យយើងតាមគេរហូតប្តីកុំចង់ឲ្យប្រពន្ធតាមរហូតឯប្រពន្ធក៏មិនគោះក៏បីទៀមទាប្តីឲ្យតាមរហូតដែរតែមុននឹងតាមយើងរៀនសង្កត់ចិត្តថាតើគួរនឹងធ្វើកម្រិតណាទាំងពីរអ្នកក្នុងគ្រួសារទាំងអ្នកនៅក្នុងផ្ទះទាំងអស់គ្នាហ្នឹងពេលខ្លះមិនមែនអាងខ្ញុំមេគ្រួសារណាខ្ញុំថាកើតមានណាហ៊ានបកាយមកខ្ញុំមែនពេលខ្លះយើងអ្នករលុយថាទៅកើតគេអត់បកាយមែនប៉ុន្តែមិនមែនប្រកាសថាឲ្យតែទៅកើតហើយត្រូវតែទាំងអស់ទេសំបីនាយករដ្ឋមន្ត្រីប្រធានាធិបតីនៃប្រទេសណាមួយក៏ដោយមិនមែនប្រកាសអត្តនោមខ្លួនឯងទេតោះសួរនាំច្បាស់ឡោះបានសម្រេចមែនទេយល់អញ្ចឹងនៅក្នុងក្រុមគ្រួសារអញ្ចឹងដែរត្រូវការហាត់ពុតចិត្តសង្កត់សង្កិនចិត្តរៀនអប់រំរៀនធ្វើចិត្តឲ្យវាសម្រួលទៅតាមគ្នាទៅបានសេចក្តីសុខនឹងវាកើតមានពីមុនយើងនៅតែឯងឆេវឆាវឬក៏យើងនៅកអាផ្ទះខ្ទមមកអាផ្ទះឈើធម្មតាយើងឆេវឆាវចានត្រូវហោះហោះវើបុកអួយប្រាវបៃខ្ទេចអាយ៉ាសាក់ទៀតណែត្រមតិចអរេនឹងមកក្ដួងមកក្ដួងញ័រអួយបាទអញ្ចឹងកាលយើងនៅផ្ទះឈើអត់តានមានផ្ទះថ្មីអញ្ចឹងហោះវើវើប្រាវសំមិនមានអីប៉ុន្តែផ្ទះថ្មីចេះស្ដាយផ្ទះណាញាតិញោមថ្លៃអា40ម៉ឺនជាងនោះពីអញ្ចឹងឥឡូវបើយើងអត់មានការអត់ធ្មត់ប្រាវចុះប្រាវឡើយខ្ទេចខ្ទីអស់ខូចផ្ទះអស់អ្នកខ្លះខឹងខូចណាញោមខឹងវាយខឹងខូចទោសៈហ្នឹងអត់មានការអត់សង្កត់ចិត្តហ្នឹងខូចអស់ផ្ទះស្លឹកអីតើត្រូវនេះដុតខ្ទេចខឹងតែបើផ្ទះថ្មយើងនៅខឹងគ្នាទៀតយើងខ្វះការអប់រំទៀតចឹងក្រហាស់
មិនមានសេចក្តីសុខទេហើយទេវតាដែលអាត្មាថាទេវតានៅផ្ទះហ្នឹងបើយើងក្តៅកាយរហូតទេវតាអត់សូវនៅផ្ទះហ្នឹងទេចាំសួរទៅដើរលេងនោះកោះពេជ្រអញ្ចឹងធ្វើម៉េចបើនៅផ្ទះអាម្ចាស់ផ្ទះឆ្លោះគ្នាម្លឹងម្លាស់អាណាទៅនៅសុខទេវតាដើរទៅវត្តប្រែកលៀបអីបាត់អញ្ចឹងនោះទៅជោយវ៉ាទៅអីណាយកខ្យល់អាកាសរបស់គាត់ទៅមកវិមានខ្លួនឯងនៅលឺតែឆ្លោះគ្នាអញ្ចឹងទេវតាអស់អស់អាកាសតាមថែរក្សាហ្នឹងណាញាតិញោមណាញាតិញោមញាតិញោមយល់ទេហ្នឹងទេវតាក៏ធុញដែរណាមិនមែនគេមិនធុញទេនៅពេលខ្លះញាតិញោមដែលលឺឯងដែលលឺលោកទេនៅវត្តចេតពុនណាពេលណាភិក្ខុសង្ឃលោកមុនទៅទេវតាត្រូវចុះត្រូវពោះកូនចុះត្រូវនាំស្អីស្អីចុះអ่าមួយទៀតទេវតានៅទេអាណាតបិនដល់ពេលប្រសង់ទៅទេវតាចុះយូរទៅទេវតាហត់ហត់ទៅប្រាប់សេដ្ឋីឈប់មុនលោកមកទៅក្រហើយផ្អាកសិនទៅគាត់ហត់ដែរណាទេវតាចូលបុណ្យវាទៀបជាងប្រសង់ដល់ប្រសង់មកទេវតាចុះដូចគ្នាអញ្ចឹងទេវតាហ្នឹងក៏មានអំណាចមានឫទ្ធិវាមិនដល់អ្នកសម្បោបុណ្យដូចគ្នាណាញោមចាំតែយើងក្តៅក្រហាយយើងឆ្លោះគ្នារហូតដូចថ្មតាអញ្ចឹងពេលខ្លះខ្ជិលបដ ாய் តាមតណើហ្មងបើថាផ្ទះមិនទាន់ឆេះជួយដុតទៅឆាប់ឆេះហ្មងអាហ្នឹងពេលខ្លះវាអញ្ចឹងតែបើយើងអ្នករក្សានៅតមៈហាត់ពុតលុតដំខ្លួនឯងឲ្យល្អហើយសេចក្តីសុខមានហើយក្នុងគ្រួសារទេវតាក៏សាទរយើងដែរមែនទេញាតិញោមណោះណាមួយទៀតទី3សង្ខេបទី3ខន្តីអត់ធន់អត់ធ្មត់គ្មានមនុស្សណាទៅអត់ធ្មត់អត់ធ្មត់ក៏គេមានព្រំដែនដែរប៉ុន្តែគេត្រូវអត់ធ្មត់មនុស្សយើងមិនមែនព្រះស៊ីម៉ង់ណាព្រះស៊ីម៉ង់ចង់ប្រវល់លោកតាក៏លោកមិនថាមនុស្សណាប្រវល់មិនបានទេតែកន្លែងខ្លះក៏យើងគួរនឹងអត់ធ្មត់បានមែនទេញោមណោះប៉ះឆាវប៉ុន្តែកុំឆាវច្រើនពេកកន្លែងខ្លះកុំអាធំសិនជាផ្សេងអាមាត់យើងហ្នឹងធ្លាប់តែម៉ាំងប្រៅមកកំអាកន្លែងខ្លះធ្រាំសិនមាត់ហ្នឹងធ្រាំសិនទៅរក្សាមាត់ហ្នឹងបានក្រៃលោវាសុខដែរណាញោមបើថារក្សាមិនបានហេសុយវាអន្តរាយដោយសារមាត់ដូចសត្វដើកវាបែកស្នូកដោយសាររឿងមាត់ហ្នឹងដែរវាធ្លាក់ទៅលើចុងថ្នោតទៅស៊ីកាក្អែកហ្នឹងកណ្ដឹងនោះញាតិញោមដឹងតែកណ្ដឹងនោះហ្នឹងហើយឡើងទៅស៊ីកានោះមានស្អីដោយសារមាត់ហ្នឹងវាលពឹសពេកហ្នឹងបានធ្លាក់ពីលើហ្នឹងមកបែកស្នូកដល់រាល់ថ្ងៃអញ្ចឹងមនុស្សយើងពេលខ្លះអាមាត់យើងវាទៅហើយប៉ុន្តែទ្រាំបានបើអត់ធន់បានណាខន្តីបានទ្រាំសិនដើម្បីសេចក្តីសុខរឿងប្តីប្រពន្ធដូចបុរាណថាអញ្ចឹងចានក្នុងរាវវាលែកអីនឹងតកិច្ចមែនទេញាតិញោមមកអំពីអីមកអំពីយើងដាក់វាអត់សូវថ្នមបើវាតកិច្ចហ្នឹងតែបើដាក់វាតាមលំដាប់លំដោយថ្នមបន្តិចទៅចានហ្នឹងមិនសូវតកិច្ចគ្នាទេអញ្ចឹងមួយនេះអត់ធ្មត់មួយនេះក៏អត់ធ្មត់អត់សូវប៉ះគ្នាទេមែនទេញ៉ែនោះហើយមនុស្សយើងហ៎ចិត្តយើងរាល់ថ្ងៃអត់ដូចគ្នាទេណាញោមអត់ដូចសកម្មភាពហ្នឹងទេថ្ងៃនេះសុបាយចិត្តស្អែកមានប្រកបថាយើងសុបាយចិត្តទេអញ្ចឹងអាថ្ងៃនេះសុបាយចិត្តថ្ងៃនេះខាងនេះក៏សុបាយចិត្តក្នុងផ្ទះហ្នឹងសុខហើយប៉ុន្តែមែនប្រកបថាស្អែកអារម្មណ៍យើងចឹងដដែលណាអារម្មណ៍មួម៉ៅអារម្មណ៍រឿងនេះផ្សេងរឿងនោះផ្សេង
ខាងនេះចឹងដែរអត់ដឹងរឿងដែរខឹងបងចុងថ្ងៃហ្នឹងបើស្អីវាខ្មោចចូលស្អីវាថ្ងៃហ្នឹងឆ្លោះប្រើឃើញទេញាតិអូដោយសារអីខ្វះខន្តីអំណត់អញ្ចឹងបើយើងដឹងតែអារម្មណ៍វាមួម៉ៅមកខាងតិចតិចទៅមកខាងរៀងក្តៅមែនតែមកខាងតិចទៅរឿងខ្លះក៏មិនគួរនឹងស្ដីនៅក្នុងពេលនឹងភ្លាមដែរនឹងយើងនៅផ្ទះជាមួយគ្នាញាតិញោមយល់ហើយមែនទេញោមដោះរឿងខ្លះនិយាយអត់តាន់បានទេកុំអាលទ្រាំសិនណាប៉ាន់ចាំមើលយើងតិចតិចចាំមើលនិយាយឯណាណីម្ដងតែអាពេលហ្នឹងកុំអាលតែនិយាយបែកកៅតែនិយាយហីសោយណែឈើអីប្រហែលហ្នឹងហីសោយខ្ទេចខ្ទីអត់អាតាំងអីហ្នឹងអត់បានទេកុំអាលនិយាយរឿងខ្លះទ្រាំបានទ្រាំសិនណាតែចាំមើលគាត់រៀងតិចបន្តិចដាក់ឯងយកមកនិយាយស្ដីយកមកស្ដីមិនក៏អត់ខឹងដែរព្រោះគេតិចបាត់ឯណាមែនទេញោមញោមមានប្តីប្រពន្ធដឹងទេអាត្មាមិនមានប្តីប្រពន្ធទេអាត្មាអាត្មាកំឡោះចេះណាមែនទេញោមណាប៉ុន្តែជីវិតគ្រួសារព្រះអង្គថាអ្នកមានផ្ទះគ្រប់គ្រាន់គឺអញ្ចឹងសុខហើយតែបើអត់មានអំណត់ទេអត់សុខទេញាតិញោមអត់មានសេចក្តីសុខទេហើយរឿងច្រើនណាលោកសង្ឃអាត្មាប្រាប់ញាតិញោមមិញតែលោកសង្ឃអត់សូវមានកង្វល់ទេបើកសាងស្អីស្អីហើយអស់ហើយហើយបើសឹកហើយទឹកគ្មានទៅទៀមទាមកវិញទេទុកសម្បត្តិសាធារណៈសម្បត្តិសាសនាតែញោមរឿងកង្វល់ច្រើនណារឿងគ្រួសារគ្រួសារយើងគ្រួសារខាងប្តីខាងសាច់ថ្លៃខាងប្រពន្ធខាងសាច់ថ្លៃរឿងគ្រួសារផងខ្លួនឯងឈឺផងមួយទៀតជាពាក់គេផងមួយទៀតរឿងបោះណែនេះបកបញ្ហាផងមួយទៀតរកទទួលទានមិនសូវបានចំណេញអីផងខាតផងគេបោកផងគេជាពាក់មិនសងផងផ្សំចូលគ្នាសេចក្តីសុខណាមានញាតិញោមអត់មានទេមែនទេញាតិញោមហើយបើយើងបដោយទៅតាមហ្នឹងណាអូបែកផ្សាយលើនេះចឹងពេលខ្លះអំណត់ខន្តីអត់ធ្មត់ដើម្បីទទួលបាននូវសេចក្តីសុខសម្រាប់ផ្លូវចិត្តនិងគ្រួសារហើយនឹងផ្ទះធំទនំខ្ពស់របស់យើងនឹងផងឃើញទេញាតិញោមទី4ចាក់កៈលះបរិច្ចាគមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏គួរចេះធ្វើទានខ្លះផងកុំកណាញ់ពេកនេះបើនៅស្រុកពេញឥឡូវវាប្រែប្រួលជាងមុនហើយបើយើងនិយាយទៅតាមស្រុកស្រែស្រុកពេញឥឡូវពេលខ្លះផ្ទះយើងនៅផ្ទះគេណាស់អត់សូវស្គាល់គ្នាទេណាញោមតើឥឡូវចង់ដូចស្រុកគេអាត្មាទៅអូស្ត្រាលី6 7ខែជាប់គ្នាអាផ្ទះជាប់គ្នានោះអត់ស្គាល់គ្នាផងហើយវត្តនៅស្រុកនោះវត្តប៉ុនផ្ទះយើងហើយស្មើនៅវត្តអញ្ចឹងទៅហើយផ្ទះជាប់លបងហ្នឹងមានផ្ទះមិនដែលឃើញអ្នកហ្នឹងផងឃើញឡានគេចូលបាត់គេមិនដែលមកខ្វល់សួរយើង6 7ខែគេកុំថាឡើយ6 7ខែនៅនឹង4 5ឆ្នាំតែមិនដែលសួរគ្នាម៉ាត់ឥឡូវនៅពេញអញ្ចឹងណាញោមចិត្តណាមែនទេញាតិញោមណាអើកណថាឃើញគ្នាចេះខ្លះចឹងនិយាយទៅអីទៅបើថាមិននេះទេអ្នកនៅនេះនៅនោះក៏មិនស្គាល់គ្នាចឹងដែរតែបើយើងនិយាយពីការឲ្យទានយើងមើលទៅតាមស្រុកស្រែជាការជួយរបတ်ពីសម័យមុនកាលណាយើងចេះចែករំលែកញាតិយើងគេស្រឡាញ់យើងច្រើនហើយប៉ិនកុំចែកខ្លាំងពេកចែកល្មមល្មមកុំចែកជួចែកល្មមល្មមសឡោហុចមួយចានទៅស្រុកស្រែមែនទេញាតិញោមហុចមួយចានទៅនោះមកចានទៅហើយនោះគេស្លវិញគេហុចឲ្យយើងមកវិញមកដូចមានអារម្មណ៍ថានៅក្នុងភូមិហ្នឹងសប្បាយជាងគ្នាហ្មងញាតិញោមមកអំពីយើងចេះចែករំលែកមានក្រសំខាន់រឿងការបរិច្ចាគដោយពុទ្ធលោកសម្ដែងថា
ធម៌របស់កុហកនាំឲ្យមានសេចក្តីសុខចេះចែកផងកុំប្រមូលញប់ពេលគេមានទុក្ខទៅជួយរំលែកទុក្ខគេពេលគេមានអាសន្នយើងជួយសស្រាក់សស្រាំគេនេះវប្បធម៌ហ្នឹងឯងនៅអញ្ចឹងតាមស្រុកស្រែចការគេធ្វើទៀនសង្គ្រោះគេហៅសង្ឃៈនោះញោមឈឺឬក៏ពិបាកទៅអាចារ្យមេវេនមេភូមិគេក៏រៀបចំធ្វើសង្ឃៈដាក់មីក្រូទៅហើយគេប្រកាសនរណាមានសទ្ធាយកលុយមកជូនគាត់ដើម្បីយកគាត់ទៅពេទ្យហើយដល់ហើយមើលឃើញអញ្ចឹងយើងធ្លាប់ទៅគេគេមកយើងក្កឹកក្កេងតែយើងមិនដែលទៅគេយើងធ្វើទៀនសង្គ្រោះដែរបាន10 20ម៉ឺនគេទៀនសង្គ្រោះដែរបាន2 3លានអាហ្នឹងយើងគួរគិតថានឹងប្រហែលជាមកពីខ្ញុំមិនមានការបរិច្ចាគហើយមែនទេញាតិនោះដូចគ្នាអញ្ចឹងជីវិតគ្រួសារអ្នករស់នៅសង្គមមនុស្សដូចគ្នាតើតែមានការលះបង់ត្រប់ធនធ្វើទៀនខ្លះដើម្បីបង្ហាញនៅភាពចិត្តល្អជាភាពសាមគ្គីធម៌រវាងគ្រហស្ថនិងគ្រហស្ថផងដែរសរុបមកវិញ4យ៉ាងនេះគឺជាធម៌របស់គ្រហស្ថអ្នកមានផ្ទះណាញាតិញោមណាចង់ឲ្យនៅផ្ទះនឹងសុខល្អចង់ឲ្យទេវតាស្រឡាញ់យើងរក្សាតែ4យ៉ាងហ្នឹងទៅទេវតាស្រឡាញ់យើងហើយជួយថែរក្សាយើងហើយសច្ចៈទៀងត្រង់តម្រអត់ស្មុតចិត្តសក្ខន្តីចេះអត់ទ្រាំចក្កៈចេះលះបង់បរិច្ចាគទាននេះឡើងគេហដ្ឋានថ្មីសេចក្តីសុខនឹងមានហើយទេវតាតាមថែរក្សាយើងហើយសូមអនុមោទនាហ្នឹងហើយចប់ហើយណាបានដឹងចោះទុកឲ្យគេបើកបាស់គេលោអីបានស្រួលផងណានឹងការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាញាតិញោម20ទោសជូនពរជ័យបងស្រីនិងក្រុមគ្រួសារទាំងអស់ឡើងគេហដ្ឋានថ្មីស្រីសួស្តីសេចក្តីសុខគ្រប់ពេលគ្រប់វេលាកបីអខានឡើយសូមអនុមោទនាអយ៉ាងសង្កពេនៈសអាយ៉ាងសង្កពេនៈសម្មតាបឋមវិសេសទេសនាសំការវលានចប់តែប៉ុណ្ណេះឯងអេវ៉ាំង